រាល់ថ្ងៃស្អប់ថៃរឿងវប្បធម៌តែសួរថាម្ចាស់ដើមនឹងធ្វើបានប៉ុន្មានហើយបើគ្រាន់តែជំរាបសួរអត់ទាំងចេះប៉ុណ្ណឹងសឹងតែបាត់ទៅហើយហើយទៅស្អប់គេធ្វើអីបើសុំបីតែអីសាច់ជ្រូកអាំងក៏រកបែបថៃដែរនោះហើយទៅស្អប់ថៃមកធ្វើអីទឹកម្ទេសអាណាធ្វើពីខ្មែរមានតែញទេបើអាណាដាក់លើតែមកពីថៃអូល្អណាស់ហើយចេះតែនាំគ្នាថាស្អប់ថៃណាស្អប់ថៃណាអើបានប្រយោជន៍អីឥឡូវហ្នឹងមកសួរយសាវនទៀមលេខ្ញុំប្រកាសណាម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំពុះប្រជុំបីនៃព្រះត្រៃរតមានព្រះពុទ្ធរតនៈបឋមរតនៈវសੰរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោក្រែងក្រែងលែងសពសពកាលសូមក្រាបថ្វាយបង្គំពុះព្រះត្រៃសੰព្រះជាគណៈព្រះធេរានធេរៈគ្រប់ព្រះអង្គទីគោរពសក្ការៈដោយសេចក្តីរាប់អានធ្វើនៅសេចក្តីអធិស្ឋានពីសម្ដាលោកអ្នកមានអាយុអស់លោកជាអិសរាធិបតីសម្ដីតាមទានទាំងអស់ដែលមានវត្តមានក្នុងលាអាកាសនេះកប់ដោយសេរីសួស្តីក្នុងវត្តកុលបញ្ញាបានរៀបចំឡើងនៅបុត្រកាមាសម្មគីនាំយកនៅធនធានអជាសធារបស់អស់លោកអ្នកទាំងអស់យកមកកសាងនៅហេដ្ឋារចនាសម្ព័ន្ធក្នុងប្រយោជន៍សម្រាប់ព្រះសាសនាយើងចេះតែនាំគ្នាឆ្ងល់ថាមិនក៏មិនទុកលុយនឹងទៅនៅទីទីប៉ែទៅទៅធ្វើស្អីផ្សេងទៅមិនក៏ចេះតែប្រមូលទ្រព្យធនធានទាំងអស់នឹងមកកសាងតែវត្តតែវត្តនោះវាមានសារៈអ្វីទៅហើយយើងរាប់តាមពើក្នុងបុណ្យក្នុងកុសលសារៈក្នុងទីនេះគឺបានប្រយោជន៍កាលណាយើងបំពេញនៅសេនាសនៈទានផ្ទៃកសាងនៅស្រះទឹកក្តីកសាងនៅព្រះវិហារបច្ច័យ3កុសលាពុទ្ធបដិមាគ្មានព្រះស្រីមហាពោធិព្រឹក្តីប្រយោជន៍ក្នុងលោកកតរៈភូមិគឺជាសុខក្នុងអនាគតព្រោះយានណតោសុខតោហានតេអ្នកឲ្យយានហានសេចក្តីសុខអ្នកឲ្យទីសេនាសនៈហ្នឹងក៏ឈ្មោះថាបាននៅសេចក្តីសុខដ៏ក្រៃលែងព្រោះទីសេនាសនៈទាំងឡាយរបស់សੰរមែងញាំងអានិសង្ឃឲ្យយើងកើតក្នុងជាតិមុខទៅរមែងជាអ្នកមិនមានរោគផងជាអ្នកមានសម្បុរល្អផងជាអ្នកដែលមាននៅរុចឆោមល្អ
រមែងជាអ្នកមាននៅស្បែកសម្បល់ល្អជាអ្នកមិនមានដោយរោគសារស្បែកទាំងឡាយផងព្រោះអានសង្ឃនៃការកសាងនៅកុដិវិហារសាលាបច្ច័យបីព្រះស្រីមហាពូអីជាដើមនេះរមែងញ៉ាំងនៅការកាពីអំពីសម្ផស្សរបោមុខអំពីកម្ដៅថ្ងៃអំពីទឹកភ្លៀងជាដើមតែអានសង្ឃហ្នឹងក្នុងអនាគតខាងមុខនោះគឺរមែងជាបុគ្គលបរិបូរដោយយុសនិងសេរីហ្នឹងឯងហើយយើងគិតថារូបសម្បត្តិនេះជាធម្មាអនត្តាមិនមែនជាតួខ្លួនមិនមែនជារបស់ទៀងទេជារបស់សោះសូន្យជារបស់មិនទៀងតែរូបសម្បត្តិនោះក៏មិនមែនថាអត់ប្រយោជន៍ទេព្រោះមិនថាមនុស្សទេវតាមេព្រំដែលហើយទៅសំបីតសັດកាលណាមាននៅរុកសម្បល់ល្អមែងជាទីស្រឡាញ់ពេញចិត្តនៃអ្នកផងកាលណាមិនមាននៅសម្បត្តិល្អទេយើងគិតមើលសំបីតព្រះនោះក៏គេនៅទាស់ដែរឲ្យតែមិនល្អមិនស្អាតដូចព្រះនៅវត្តខេត្តពោធិ៍សាត់វត្តវាលដែលនឹងកសាងយូរហើយដែលហ្នឹងឯងបងហើយជាងហ្នឹងគឺប្រសង់កូនសិស្សវត្តអីទៅដល់ធ្វើឲ្យมันសូវល្អកុំមនុស្សទៅតែដៀលព្រះតែអញ្ចឹងបានថារូបសម្ផស្សហ្នឹងគឺធ្វើថាมันសំខាន់សម្រាប់លោកកតរៈវិស័យមែនតែក៏កំណែប្រព្រឹត្តទៅក្នុងបទធិជនវិស័យហ្នឹងក៏ត្រូវការកម្មណារបស់ដែលកើតមកស្អាតល្អហ្នឹងគឺពលមានប្រយោជន៍មួយបាត់ដែរមានសារៈមួយបាត់អញ្ចឹងយើងថាធ្វើនៅតែអស់នឹងមិនកល់ទុកក្នុងវត្តអារាមទាំងអស់នឹងតែបាននៅប្រយោជន៍អីអានឹងយើងគិតមើលត្រង់កន្លែងហ្នឹងថាប្រយោជន៍ជួយឲ្យយើងវិញនៅអនាគតទៅប៉ុន្តែសម្រាប់ប្រយោជន៍ជួយដល់ជាតិវិញមានប្រយោជន៍អីខ្លះលោកទាំងឡាយហើយជាតិសាសន៍មួយដែលសោបញ្ជាក់ឲ្យឃើញពីបព្វធរនោះគឺផ្អែកទៅលើសំណង់សាសនាហ្នឹងហើយយើងមើលថាប្រាសាទនានាដែលខ្មែរយើងសັບថ្ងៃកំពុងអង្គៀមកំពុងតែជញ្ជក់ក្រេបនៅរស់ដែលបុព្វបុរសលោកធ្វើឲ្យគឺនៅនឹងសំណង់សាសនាហ្នឹងហើយផ្ទះយើងធ្វើធំសម្បើមប៉ុណ្ណាផ្លូវស្ទីនមន្ទីរពេទ្យវត្ថុទាំងអស់នោះជាជំនួយដល់មនុស្សក្នុងសម័យនោះក៏ពិតមែនតែវត្ថុទាំងនោះមិនបានសបញ្ជាក់ឲ្យឃើញពីអរិយធម៌ជាពិសេសទំនៀមទម្លាប់របស់ប្រជាជាតិនោះទេគឺមានតែសំណង់សាសនា
ពីបុរាណនៅកាលខ្មែរយើងគោរពនៅសាសនាទេវនិយមការគោរពបូជាចំពោះព្រះព្រហ្មព្រះសិវៈឬក៏ព្រះផ្សេងផ្សេងក្នុងព្រាហ្មណ៍សាសនាជាដើមក៏បានកសាងនៅប្រយោជន៍មិនត្រឹមតែសម្រាប់គាត់ទេគឺដល់សម្រាប់យើងទាំងអស់គ្នាជំនាន់ក្រោយទៀតផងអញ្ចឹងហើយទើបចាំបាច់សំណងសាសនានេះយើងគប្បីតែធ្វើព្រោះបើកលេសក្នុងប្រយោជន៍ជាបុណ្យជាកុសលក៏បានជាបុណ្យយើងកុសលផងបើគិតជាប្រយោជន៍សម្រាប់ជាតិនិងសាសនាក៏បានផងព្រោះវត្តអារាមបច្ចុប្បន្នយើងមានវត្តអារាមវត្តអារាមនេះជាទីកន្លែងដែលសម្រាប់ឲ្យប្រជាមានការទំនាក់ទំនងគ្នាយើងគិតថាកន្លែងផ្សេងផ្សេងក៏គេមានការទំនាក់ទំនងគ្នាដែរដូចជាផ្សារកន្លែងលក់ទំនិញហាងហូបចំណីអាហារផ្សេងផ្សេងទឹកកាហ្វេអីផ្សេងផ្សេងទាំងអស់នោះក៏ជាកន្លែងទំនាក់ទំនងគ្នាដែរគ្រាន់តែថាកន្លែងទាំងអស់នោះមិនមែនជាកន្លែងទំនាក់ទំនងគ្នាគ្រប់សន្ទប់ប៉ុណ្ណាទេប៉ុន្តែវត្តអារាមវត្តអារាមជាទីកន្លែងដែលផ្សារភ្ជាប់ទំនាក់ទំនងគ្នារវាងបុគ្គលគ្រប់ចំពោះគ្រប់រូបភាពទាំងអស់គ្រប់ឋានៈទាំងអស់ដោយកម្មវិធីថ្ងៃនេះអញ្ចឹងអ្នកណាខ្លះដែលជាបុគ្គលមានវណ្ណៈខ្ពស់មានវណ្ណៈកណ្ដាលមានវណ្ណៈអន់ថយទៀតតាមលំដាប់គឺមានគ្រប់ទាំងអស់តែមកប្រជុំគ្នាក្នុងទីសមាគមគឺវត្តអារាមហ្នឹងឯងអញ្ចឹងហើយវត្តអារាមមានតួនាទីអញ្ចឹងកន្លែងសាសនាគឺមានតួនាទីអញ្ចឹងព្រោះកន្លែងសាសនាមិនមែនជាទីកន្លែងរើសអើងប្រកាន់ជាកន្លែងដែលអនុគ្រោះដែលឲ្យទៅអនុគ្រោះសំបីតែសត្វទៅទៀតសត្វណាដែលម្ចាស់លែងត្រូវការលែងជាទីស្រឡាញ់ពេញចិត្តយកមកបលែងក្នុងវត្តអារាមវត្តអារាមក៏ទទួលមើលការខុសត្រូវជំនួសទៅទៀតកូនណាដែលកំព្រាអត់មានទីពឹងមកវត្តបបោះចិញ្ចឹមមើលថែរកដល់បានរៀនសូត្រគង់គោះទៅទៀតកូនណាខូចបដៅមិនស្ដាប់លេចូលសាលាបង្រៀនមកចូលវត្តវត្តទទួលទៀតមិនដែលបដិសេធអញ្ចឹងវត្តអារាមគប្បីគប្បីតែយើងចូលរួមចំណែកព្រោះមួយឆ្នាំមួយឆ្នាំបញ្ញវន្តដែលចេញពីសង្ឃនេះច្រើនយកគាត់អនុមមិនបានបំរើការឲ្យប្រយោជន៍បរទេសឯណាគឺបំរើការប្រយោជន៍ដល់ជាតិខ្លួន
ួនឯងទៅវិញព្រោះបុគ្គលម្នាក់ម្នាក់ឲ្យតែបានចូលរួមចំណែកបំពេញកាតព្វកិច្ចក្នុងវិស័យណាមួយក៏ដោយក៏ឈ្មោះថាបុគ្គលបានជួយរដ្ឋដែរបុគ្គលបានជួយរដ្ឋនឹងហើយគឺបុគ្គលបានជួយជាតិចាំបញ្ញវន្តសង្ឃច្រើនហើយបានចេះដឹងក៏ចេញពីវត្តច្រើនសម័យមកហើយជាពិសេសយើងក៏លេខទៅមើលសម័យអាណានិគមនិយមបារាំងដែលខ្មែរយើងទទួលការមើលថែពីបារាំងព្រោះអាណាព្យាបាលប្រើតែការមើលថែតែការមើលថែគេនោះមិនដូចជាខ្មែរយើងមើលថែខ្លួនឯងទេគឺឪពុកម្ដាយគេហើយគេមកមើលថែយើងអញ្ចឹងមានការគៀបសង្កត់ខ្លះមានការរឹតបន្តឹងបើផ្នែកធម៌វិន័យសាលារៀនអីខ្លះតែអ្នកណាដែលចេញមុខប្រឈមជាងគេនេះគឺសាសនាវត្តអារាមវត្តអារាមអញ្ចឹងវត្តអារាមគឺដើរតួសំខាន់គ្រប់សម័យកាលទាំងអស់សូម្បីតែសម័យកាលបច្ចុប្បន្នក៏វត្តអារាមដើរតួសំខាន់យើងមើលតាមវត្តមួយចំនួនក្នុងប្រទេសវត្តខ្លះទទួលក្មេងកំព្រាឬក៏ក្មេងដែលខ្សត់ក្រឲ្យបួសឲ្យរៀនស្នាក់នៅនោះដល់តែ300អង្គក៏មាន400អង្គក៏មានអញ្ចឹងក្មេងទាំងអស់នោះបើសិនមិនមានវត្តអារាមទេតើពួកគេត្រូវទៅនៅទីណាសូថាមណ្ឌលកុមារកំព្រានឹងទទួលអស់ទេក្នុងចំនួនក្មេងប៉ុណ្ណឹងនេះមិនអស់ទេអញ្ចឹងហើយវត្តអារាមគឺសំខាន់ជាចំណែកមួយជាស្នូលមួយដែលលោកអ្នកប្រាជ្ញយើងលើកតម្កងតម្កើងជាបាវចនាមួយក្នុងចំណោមបាវចនា3មានជាតិសាសនាព្រះមហាក្សត្របានន័យថាប្រទេសកម្ពុជាយើងបាត់តែមួយណាទៅក៏ពិបាកក្នុងការតាំងនៅឲ្យល្អអញ្ចឹងវិស័យសាសនាសំខាន់សង្គ្រាននេះពាក្យនេះឃើញចម្រូងចម្រាស់គ្នាក្នុងកាលបច្ចុប្បន្ននឹងតើតាំងពីណាពីណីមកមិនជាសូវអីមកអីនឹងសម័យដែលសបោទូរស័ព្ទចុចហ្នឹងទៅឥឡូវថៃគេយកពាក្យសង្គ្រាមហ្នឹងយកមកចុះបញ្ជីឲ្យអញ្ចឹងយើងហ្នឹងអាម៉េចគួរតែប្រើពាក្យហ្នឹងទៀតអត់បើប្រើទៅវាដូចជាជួយផ្សព្វផ្សាយឲ្យគេនេះវាមានទស្សនៈឬក៏គំនិតបែបហ្នឹងណាតែយើងក៏លើកមកវិញថាពេលដែលគេចោះនោះគេយកបញ្សង្គ្រាមខ្មែរទៅចោះឬក៏គេយកសង្គ្រាមថៃទៅចោះយើងកុំខ្លាចក្នុងការប្រើពាក្យសង្គ្រាមគេមានរបស់គេយើងមានរបស់យើងទេយើងប្រើតែរបស់យើងទៅប៉ុន្តែគប្បីប្រព្រឹត្តការលេងក្នុងរដូវសង្គ្រាមនោះឲ្យជារបស់ខ្លួនឯង
កុំលេងរបស់គេព្រោះលេងរបស់គេយើងកុំចេះតែចោទថាសៀមលួចពាក្យសង្គ្រាមយើងទៅសៀមលួចពាក្យសង្គ្រាមយើងទៅតែត្រឡប់មកយើងទេជាអ្នកកំពុងលួចរបស់គេយកមកប្រើបើគេចោទយើងថាចោលវិញត្រូវហើយដូចជាកំភ្លើងបាញ់ទឹកពាក់អាវផ្កាអីអីហ្នឹងបើគេចោទថាយើងលួចគេត្រូវណាលោកទៅព្រោះយើងអត់មានអញ្ចឹងទេតាំងពីមុនមកនោះយើងមានតែរបៀបរបបលេងបែបសំរុំអានដែលបកេចបកាច់នោះផុសគេដែរនឹងងាយដែលឃើញនេះគប់គ្នាគប់គ្នាចង់ថងច្រកទឹកគប់គ្នាអីហ្នឹងមានលបែងល្អជាណាអត់មានបុរសទៅបាញ់ទឹកដាក់ស្ត្រីចាប់ផ្កលជ្រុះកវលអីអត់មានទេມັນដល់12ថ្ងៃទៀតទេនៅ11ថ្ងៃកន្លះទៀតឆ្លងទេសកាលបញ្ញស័កចូលទេសកាលឆោស័កឆ្នាំរោងឆ្នាំរោងសង្ក្រាន្តថ្ងៃនេះចូលឆ្នាំនេះចូលមកដល់4ថ្ងៃឬក៏3ថ្ងៃកន្លះតែយើងរាប់ថា4ថ្ងៃទៅតែ3ថ្ងៃកន្លះព្រោះសង្ក្រាន្តពេញអង្គមានថេរវេលាតែ3ថ្ងៃទេគឺថ្ងៃមហាសង្ក្រាន្តថ្ងៃវរៈបណ្ឌបត្រនិងថ្ងៃវរៈឡើងស័កប៉ុន្តែក្នុងឆ្នាំនេះថ្ងៃមហាសង្ក្រាន្តមុនកន្លះថ្ងៃគឺចាប់ពីម៉ោង10យប់ទៅ10យប់ថ្ងៃទី13ទៅនឹងគឺរាប់ក្នុងជាពេលវេលាដែលកំពុងផ្លាស់ប្ដូរទេសកាលជាមហាសង្ក្រាន្តបន្ទាប់មកថ្ងៃទី14ថ្ងៃទី15ជាថ្ងៃវិរៈបណ្ឌបត្រដល់ទៅ2ថ្ងៃបានដល់ថ្ងៃទី16ជាថ្ងៃវិរៈឡើងស័កពេញជាឆ្នាំរោងឆស័កអញ្ចឹងសង្ក្រាន្តក្នុងទីនេះមានរយៈកាលដល់តែ4ថ្ងៃឬក៏3ថ្ងៃកន្លះហ្នឹងឯងសង្ក្រាន្តនេះពាក្យនេះឃើញចម្រូងចម្រាសគ្នាក្នុងកាលបច្ចុប្បន្នហ្នឹងប្រើតាំងពីណាពីណីមកមិនជាសូវអីមកអីនឹងសម័យដែលសបោទូរស័ព្ទចុចហ្នឹងទៅពាក្យសង្ក្រាន្តហ្នឹងមិនមានតាំងពីអើយមកហើយទេខ្មែរក៏មានដោយខ្មែរទៅលាវក៏មានដោយលាវទៅភូមិមាក៏មានដោយភូមិមាទៅថៃក៏មានដោយថៃទៅក៏អត់ជារបស់អ្នកណាទេមានរៀងខ្លួនទេដូចទូរស័ព្ទអញ្ចឹងណាលោកម៉ាក់នឹងដែលគេប្រើអញ្ចឹងទៅត្បីត្បិតតែគេហៅឈ្មោះថាទូរស័ព្ទតែរបស់ម្ចាស់រៀងខ្លួនទេព្រោះវាផ្ទុកទិន្នន័យរៀងខ្លួនលោកទាំងឡាយជារបស់លោកលោកផ្ទុករូបឯកសារអីផុសលោកទៅអ្នកដតីគេផ្ទុករូបឯកសារផុសគេទៅយើងមិនអាចទៅចោទថាអនុងផុសយើងនេះផុសគេទេគ្រាន់តែមានឈ្មោះដូចគ្នាថាទូរស័ព្ទទេតែសង្ក្រាន្តនឹងដូចគ្នាដែរវាមានមកតាំងពីណាពីណីមកទេគ្រាន់តែរយៈកាលថ្មីថ្មីនេះ
ប្រទេសជិតខាងរបស់យើងគេបានស្នើសុំសង្គ្រាមរបស់គេនោះជាបញ្ជីបតិកភណ្ឌពិភពលោករបស់គេដែលមានឈ្មោះថាសង្គ្រាមថៃអញ្ចឹងទៅអញ្ចឹងយើងលើកយកហេតុផលប៉ុណ្ណឹងនាំគ្នាថាទេឥឡូវថៃគេយកពាក្យសង្គ្រាមនឹងយកមកចុះបញ្ជីហើយអញ្ចឹងយើងនឹងអាម៉េចគួរតែប្រើពាក្យនឹងទៀតអត់បើប្រើទៅវាដូចជាជួយផ្សព្វផ្សាយឲ្យគេនេះវាមានទស្សនៈឬក៏គំនិតបែបហ្នឹងណាតែយើងក៏លើកមកវិញថាពេលដែលគេចុះនោះគេយកបញ្សង្គ្រាមខ្មែរទៅចុះឬក៏គេយកសង្គ្រាមថៃទៅចុះដែលជាក់ស្ដែងគេយកសង្គ្រាមថៃទេសង្គ្រាមថៃនោះមានទម្រង់រូបភាពបែបម្ដេចសង្គ្រាមថៃនោះឬក៏ពីម៉ៃថៃនោះគឺគេមានវប្បធម៌ទំនៀមទម្លាប់របស់គេសង្គ្រាមខ្មែរមាន3ថ្ងៃហ្នឹងគេទៅលេងវត្តហើយមានទៅវត្តដូចយើងដែរតែអាការលេងខុសគ្នាថៃគេលេងបាញ់ទឹកថៃគេលេងប៉ាតម្សៅហើយសំលៀកបំពាក់ដែលគេលេងក្នុងរដូវនោះគឺអាវផ្កាខោផ្កាលក្ខណៈសម្បត្តិប្រមាណយ៉ាងនោះសម្គាល់ថាជាសង្គ្រាមហោះថៃប៉ុន្តែក៏លេងមកសង្គ្រាមខ្មែរយើងវិញពាក្យថាសង្គ្រាមប្រែថាការឆ្លងរំវិលជុំនៃផែនដី2ណែរាសីមួយចូលទៅកាន់មេសរាសីគឺព្រះអាទិត្យវិលជុំបានមួយជុំខ្លួនឯងហើយគេហៅថាមួយឆ្នាំអញ្ចឹងភូមិក៏គេប្រើលាវក៏គេប្រើខ្មែរយើងក៏ប្រើដែរហើយពាក្យហ្នឹងប្រកាន់ថាពីណាមុនពីណាក្រោយយើងរាប់មិនបានទេយើងកើតមិនទាន់ដូចគ្នាព្រោះតែយើងដឹងថាតណ្ហាវិជារបស់យើងលោកទាំងឡាយកាលដែលប្រើពាក្យថាសង្គ្រាមនេះមិនមែនជាពាក្យគួរខ្លាចទេតែអ្វីដែលគួរខ្លាចគឺយើងជួយផ្សព្វផ្សាយរបស់គេត្រង់ដែលយើងប្រើពាក្យថាសង្គ្រាមនឹងមិនមែនយើងជួយផ្សព្វផ្សាយរបស់គេទេតែការដែលយើងប្រព្រឹត្តទង្វើគឺការលេងឬក៏ការប្រគំការជួបជុំក្នុងរដូវចូលឆ្នាំដែលមើលទៅមានលក្ខណៈត្រង់ត្រាយជារបស់គេទៅគួរបារម្ភសង្គ្រាមខ្មែរខុសពីសៀមយ៉ាងដូចម្ដេចទៅសង្គ្រាមខ្មែរខុសពីសៀមត្រង់ប្រការៈខ្លះឧទាហរណ៍យ៉ាងថាខ្មែរចូលឆ្នាំលេងបោះអង្គញ់សៀមអត់មានបោះអង្គញ់ទេខ្មែរចូលឆ្នាំមានបោះឈូងសៀមក៏អត់មានបោះឈូងដែរខ្មែរចូលឆ្នាំមានទៀងព្រាត់សៀមក៏អត់មានទៀងព្រាត់ដែរខ្មែរចូលឆ្នាំមិនមែនយកកភ្លើងទៅបាញ់ទឹកអីឬក៏បាចគ្នាគប់គ្នាតាមដងផ្លូវទេ
យើងក៏លេចទៅមើលតាំង20ឆ្នាំមុនយើងដឹងថាខ្មែរលេងសង្ក្រានរបៀបម៉េចសង្ក្រានរបស់ខ្មែរពេលណាក្នុងភូមិហ្នឹងដល់រដូវសង្ក្រានឬមុនសង្ក្រានមួយសប្តាហ៍ផ្ទះមួយចំនួនតែងតែប្រមូលបងប្អូនចាស់ព្រឹទ្ធាចារ្យក្នុងភូមិមកជុំគ្នាហើយគេស្រោចទឹកជូនឪពុកម្តាយណែលេងទឹកដែរតែលេងក្នុងទម្រង់ត្រឹមត្រូវគឺគេដងទឹកទៅផ្ងួតជូនឪពុកអ្នកម្តាយជីដូនជីតាក្រោយពីមានងូតទឹកជូនមាតាបិតាហើយគេថ្វាយបង្គំមាតាបិតាជ្រិតចាស់ព្រឹទ្ធាចារ្យប្រេងលៀនក្នុងភូមិផងរបងជាមួយក្នុងស្រុកក្នុងទេសហ្នឹងគាត់ចាក់ទឹកហ្នឹងឲ្យកូនឲ្យចៅវិញម្ដងយើងឃើញអញ្ចឹងទេកាលមុនហ្នឹងហើយជាការលេងរបៀបខ្មែរហើយបង្កើតភាពស្និទ្ធស្នាលរវាងអ្នកភូមិនិងអ្នកភូមិផងបង្កើតភាពស្និទ្ធស្នាលរវាងម្ដាយនិងឪពុកនិងជានិងកូននិងម្ដាយចៅនិងជាដូនផងព្រោះកាលណាមនុស្សមានភាពស្និទ្ធស្នាលនៃការងូតទឹកជូនគ្នាទៅវិញទៅមកនេះបង្កើតបរិយាកាសរីករាយក្នុងភូមិក្នុងឃុំក្នុងស្រុកក្នុងក្រុមគ្រួសារពោពេញដោយស្នាមញញឹមបន្ទាប់មកគេអប់ប្រេងម្សៅជូនអ្នកមានគុណក៏អប់ប្រេងម្សៅនឹងជូនដល់កូនចៅប្រុសស្រីវិញហើយគេឲ្យពរគ្នាទៅវិញទៅមកកើតជាបរិយាកាសសប្បាយយតនាមិនអស់ហើយអត់បាបទៀតសប្បាយបែបហ្នឹងត្រូវចាំជាសប្បាយត្រូវទៀតព្រោះសប្បាយនឹងអ្នកមានគុណសប្បាយក្នុងការរក្សាតម្លៃថ្លៃធ្នូរវាងគ្នាទៅគ្នាអត់មានបុរសទៅបាញ់ទឹកដាក់ស្ត្រីចាប់ថ្ពាល់ជ្រុះកវលអីអត់មានទេយើងស្រោចងូតដោយភាពត្រឹមត្រូវនឹងហើយថ្ងៃទី1ទី2គេធ្វើអញ្ចឹងទៅថ្ងៃទី3គេនាំគ្នាទៅស្រង់ទឹកព្រះទៅទៀតនោះមិនមែនងូតទឹកឲ្យត្រឹមតែមនុស្សទេដល់ថ្ងៃទី3ហ្នឹងតាមវត្តហ្នឹងស្រង់ទឹកព្រះហ្នឹងទៅហើយក៏ស្រង់ទឹកប្រគិនប្រសង់ទៀតហើយប្រសង់ក៏លោកចាក់ឲ្យទៅវិញអញ្ចឹងទៅខុសខ្លះត្រូវខ្លះក្នុងព្រះវិន័យយ៉ាងម៉េចតែប្រពៃណីទំនៀមទម្លាប់វាមានយ៉ាងហ្នឹងនេះជាសង្ក្រានរបស់ខ្មែរហើយរបែងរបាំត្រុតជាដើមសង្ក្រានសៀមគេមិនមានលេងត្រុតអីទេតែខ្មែរយើងមានជារបាំប្រពៃណីតំណាងឲ្យការបណ្ដិញទៅនៅឧបទ្រពក្នុងឆ្នាំចាស់បាននៅសិរីសួស្ដីក្នុងឆ្នាំថ្មីហើយគេហៅអស់ហើយតាំងពីព្រាយស្រីកញ្ចក់វែងតាំងពីយៈតាំងពីស្អីស្អីនឹងមកជួយចាប់មរឹកដែលគេតំណាងថាគ្រោះឧបទ្រពចង្រៃហ្នឹងហើយព្រានព្រៃតំណាងឲ្យអ្នកដែលកំចាត់នៅឧបទ្រពគ្រោះកាចហ្នឹងគឺបាញ់មរឹកស្លាប់បានខ្មែរយើងថាបើវាស្លាប់អញ្ចឹងណែវាមិនល្អទេដូចជាមើលទៅរបាំហ្នឹងពខោខៅទើបបង្កើតឲ្យមានតួអង្គណាមួយទៅប្រោះមរឹកហ្នឹងឲ្យរស់ឡើងវិញតំណាងថាមរឹកហ្នឹងវាអាក្រក់ស្លាប់ហើយនៅតែល្អទេរស់ឡើងមកវិញនោះណែអញ្ចឹងសង្គ្រាមខ្មែរមានរបៀបរបបបរិយាកាសបរិបត្តិលេងច្រើនខុសពីគេ
អញ្ចឹងយើងកុំខ្លាចក្នុងការប្រើពាក្យសង្គ្រាមគេមានរបស់គេយើងមានរបស់យើងទេយើងប្រើតែរបស់យើងទៅប៉ុន្តែគប្បីប្រព្រឹត្តការលេងក្នុងរដូវសង្គ្រាមនោះឲ្យជារបស់ខ្លួនឯងកុំលេងរបស់គេព្រោះលេងរបស់គេយើងកុំចេះតែចោទថាសៀមលួចពាក្យសង្គ្រាមយើងទៅសៀមលួចពាក្យសង្គ្រាមយើងទៅតែត្រឡប់មកយើងទេជាអ្នកកំពុងលួចរបស់គេយកមកប្រើបើគេចោទយើងថាចោលវិញត្រូវហើយដូចជាកភ្លើងបាញ់ទឹកពាក់អាវផ្កាអីអីហ្នឹងបើគេចោទថាយើងលួចគេត្រូវណាលោកត្រូវព្រោះយើងអត់មានអញ្ចឹងទេតាំងពីមុនមកនោះយើងមានតែរបៀបរបបលេងបែបសំរុំអានដែលបកេចបកាច់ក្នុងផោះគេដែរនឹងហើយដែលឃើញទេគប់គ្នាគប់គ្នាចង់ថងច្រកទឹកគប់គ្នាអីហ្នឹងមានលបែងល្អជាណាគប់តែមិនចូលបកាច់ដោយសារដួលម៉ូតូចូលកម្មម៉ូតូអីហ្នឹងហើយម្សៅទៅដាក់ខ្លាំងទៅចូលភ្នែកចូលមាត់ហ្នឹងរឿងហើយបឡំនឹងបេះកវិលទៅទៀតពីអាវផ្កាឃើញតែពណ៌ក្ហមឆើតតាមទីសាធារណៈនោះខុសគេសុតសាតហើយបើគេចោទថាយើងលួចគេត្រូវអត់ខុសទេគប់ក្បាលត្រូវតែមកនឹងហើយយើងលួចគេមែនណាអានោះនឹងហើយតែបើយើងយករបស់យើងមកលេងមកប្រើឥឡូវមិនស្រួលនឹងអត់ចេះចង់ឈុងទៅទៀតនោះមិនស្រួលយកកម្មាទៅឲ្យក្មេងៗមកចង់ឈុងឲ្យបានមួយចង់មិនស្រួលអត់កើតឈុងនឹងលេងទេអត់ចេះណាអានឹងហើយដែលបុរាណថាវង្វេងធៀតនោះវង្វេងធៀតនឹងអញ្ចឹងសម័យកាលប្រមាណឆ្នាំមុនថាវាវង្វេងក៏វង្វេងទៅចោះតែមកដល់នេះក៏បីភ្ញាក់ខ្លួនទៅរណារបស់គេឲ្យតែគេទៅយើងកុំចង់បានចញ្ចោតែរបស់យើងមកលេងមកខ្មែរលេងរដូវចូលឆ្នាំគឺស្លៀកពាក់សំរម្យមិនពាក់អីដូចជាគេនឹងទេណាដូចជាគេនឹងទេនឹងហើយលេងក៏សំរម្យដែរយើងមើលលបែងលបាំខ្មែរមួយណាដែលលេងទៅវាថាអាក្រក់មើលនោះវាអត់មានទេមានតែបង្ហាញភាពសំរម្យគោរពគ្នាទៅវិញទៅមកព្រោះរបែងរបាំស្រុកខ្មែរវាមាន4ប្រភេទវាមានរបាំណែក្បាច់របាំប្រពៃណីរបាំប្រជាប្រិយនិងរបាំសហសម័យអញ្ចឹងគិតតែរបាំប្រជាប្រិយរាំវង់រាំក្បាច់សារវ័នអីអស់នឹងហើយជារបាំប្រជាប្រិយគេលេងទៅនឹងហើយលេងទៅអត់ចេះណែឆ្លោះគ្នាទៀតយើងពីដើមមកយើងក៏លេងទៅរាំវង់រាំអីមិនដែរវាយគ្នាទេបាទតែចេញមកតធៈតធឺទេតែមិនតិចហ្នឹងឃើញវាយគ្នាផ្អើលរូបមួយទៀតណែរបាំប្រជាប្រិយនឹងក៏គេលេងរបាំប្រពៃណីក៏គេលេងដូចរបាំត្រត់របាំបេះកវាញរបាំស្អីស្អីដែលគេលេងក្នុងរដូវចូលឆ្នាំហ្នឹងជារបាំប្រពៃណីហើយនំបេណីហើយអញ្ចឹងយើងគិតទៅវិញថា
ក្នុងសង្ក្រានរបស់ខ្មែរនេះមានត្រង់ណាដែលដូចគេវាអត់ទេគេក៏អត់មានដែលដូចយើងដែរគ្រាន់តែថាចូលឆ្នាំដូចតែគ្នាតែវាមានគេរបៀបគេអញ្ចឹងតែយើងរបៀបយើងហើយយើងថារបៀបយើងលេងវាមិនសប្បាយវាតតតយករបៀបគេមកលេងចោះឃើញតែគេលេងអង្គរសង្ក្រានអីរាល់ឆ្នាំនោះលបែងលបាំលេងមិនចេះតិចមុខរាប់រយចូលដល់ពាន់មុខលេងពីមួយទៅមួយហើយមិនចេះអស់មិនចេះហើយបង្កើតបរិយាកាសសប្បាយរីករាយយកមិនអស់ម្ដេចក៏យើងមិនជ្រើសរើសរបស់យើងយកមកលេងហើយត្រង់ចំណុចនេះមិនមែនតែចាំនៅអង្គរសង្ក្រានមួយឬក៏ចាំឲ្យតែទឹកដីសៀមរាបមួយសម្រាប់ធ្វើសង្ក្រានខ្មែរទេតាមបណ្ដារាជធានីក្រុងខេត្តទាំងអស់ទាំង24 25ហ្នឹងគប្បីតែស្រស់គ្នាក្នុងការបង្ហាញនៅអត្តសញ្ញាណរបស់ខ្លួនព្រោះប្រទេសកម្ពុជាមាន25រាជធានីខេត្តក្រុងនេះរាជធានីខេត្តมันអាចគ្រាន់តែខេត្តមួយបញ្ចេញបានរាប់ថាជារបស់ជាតិទេតើតែខេត្តទាំង24ក្រុងមួយនេះរាជធានីមួយនេះនាំគ្នាលើកស្ទួយគ្រប់កន្លែងឲ្យវាស្រស់គ្នាឡើងយើងឧបមាថាបឹងខាងមុខយើងអញ្ចឹងបឹងខាងមុខយើងវាមានទឹកលហលហាចបើមានតែផ្កាឈូកមួយដុះកណ្ដាលបឹងតែវាល្អទេបឹងនឹងវាអត់ល្អមើលទេមើលផ្កានឹងសឹងនឹងមិនឃើញផងវាទាល់តែការឈូកនោះវារិចស្រស់គ្នាក្នុងបឹងនឹងបានយើងមើលឃើញទៅថាបឹងនឹងវាលំអដោយផ្កាឈូកយ៉ាងណាវប្បធម៌ប្រពៃណីរបស់ប្រទេសមួយក៏អញ្ចឹងដែរបើមានតែខេត្តមួយហើយខេត្តផ្សេងផ្សេងมันមានទេក៏វាអត់អាចបញ្ជាក់បង្ហាញថានោះជាតម្លៃនៃវប្បធម៌ប្រពៃណីរបស់ជាតិដែរវាតរតែស្រស់គ្នាហើយតែក្នុងខេត្តក៏មិនគ្រប់គ្រាន់វាតរតែបណ្ដាលស្រុកនឹងស្រស់គ្នាតែក្នុងស្រុកនឹងក៏មិនគ្រប់គ្រាន់តែបណ្ដាលឃុំសង្កាត់នឹងត្រូវតែស្រស់គ្នាបណ្ដាលឃុំសង្កាត់ក្រុមគ្រប់គ្រាន់ទៅតាមបណ្ដាលភូមិក៏ស្រស់គ្នាស្រស់គ្នាអ្វីគឺស្រស់គ្នាលើកយករបៀបរបត់ដែលជារបស់យើងយកមកប្រើចំណុចនេះកុំចាំតែប្រមុខរាជរដ្ឋាភិបាលជួយខ្វល់ខ្វាយគឺក៏បីយើងជាប្រជាពលរដ្ឋខ្វល់ខ្វាយខ្លួនឯងផងព្រោះខ្លាចគេតែយករបស់គេមកប្រើស្អប់គេតែយករបស់គេមកប្រើត្រង់នេះក៏សូមផ្ញើសារជូនទៅដល់អស់លោកជាពុទ្ធបរិស័ទស្រីប្រុសក្មេងចាស់ទាំងអស់ក៏បីក៏លើកមើលថាយើងជាទំពាំងតើយើងគប្បីទៅស្នងឫស្សីដែលមិនមែនជាពូជយើងឬទេព្រោះពូជយើងជាឫស្សីស្រុកមានដើមធ្លោះល្អបន្លាក៏មិនសូវច្រើនទេហើយត្រង់ទៅលើយកប្រើជាប្រយោជន៍បានងាយណាស់តែពូជខ្លះជាឫស្សីព្រៃឫស្សីអលៀកដុះមកកងេងកងង់កវិចកវៀនរោគដើមរោគថ្នាំងរោគចុងរោគគុលសឹងតែមិនឃើញអូពេញដោយបន្លាសុកប្រមុកអញ្ចឹងយើងជាទំពាំងពូជស្រុកយើងគប្បីតែស្នងពូជខ្លួនឯងឬក៏ស្នងពូជឫស្សីដតីអញ្ចឹងហើយយុវជនយុវតីគ្រប់លំដាប់ថ្នាក់គ្រប់រូបទាំងអស់
គ្រប់ស្រទាប់វណ្ណៈទាំងអស់ក៏បីគិតពិចារណាថាក្នុងនាមយើងជាប្រជាពលរដ្ឋមួយដែលមានឈ្មោះប្រទេសមានឈ្មោះសញ្ជាតិជនជាតិខ្លួនឯងមានភាសាខ្លួនឯងមានវប្បធម៌និងប្រពៃណីទំនៀមទម្លាប់ជារបស់ខ្លួនឯងតើគប្បីទេដែលយើងទៅយកនៅវប្បធម៌ដតីយកមកតំកំតំកើនរហូតស្ទើរតែបាត់វប្បធម៌ខ្លួនឯងពីដែនដីរបស់ខ្លួនឯងពីរដូវកាលរបស់ខ្លួនឯងយើងគិតមើលបើបណ្ដោយតែបែបហ្នឹងទៀតណាបោះអង្គញ់បាត់មិនប្រឹងឲ្យបាត់ឯងតែ3ឆ្នាំតែមកបាត់ណាឲ្យបើបណ្ដោយតែខុសគេអញ្ចឹងទេឥឡូវដូចខ្ញុំកណាអាត្មាថាអញ្ចឹងឈុងហ្នឹងរត់តអ្នកចောင်းឈុងរត់មិនឃើញទៅទៀតណាមិនធម្មតារហូតដល់ថាធម្មតាអីអត់ទេគឺជារឿងគួរបារម្ភតែបើក៏ភ្លើងបាញ់ទឹកចេះបាញ់តាំងតពីកូនក្មេងឡើយហើយដល់កូនក្មេងអាយុត្រឹមមួយឆ្នាំ2ឆ្នាំ3ឆ្នាំវាកើតមកឃើញបងវាលេងប៉ុណ្ណឹងហើយវាអត់បានដឹងថាអានោះជារបស់អ្នកណាទេវាគិតថាអានោះហើយជារបស់វាក៏ប្រកាន់យកអានោះទៅបាត់ទៅអញ្ចឹងពេលដែលក្មេងនឹងធំឡើងសល់អីវប្បធម៌យើងទៅទុកទីណាទៅណោះនេះគួរតែកលេសតែបើវាកើតមកឃើញបងប្អូនរបស់វាលេងអង្គញ់ចោលឈុំក្នុងរដូវហ្នឹងក៏វាលេងតាមអញ្ចឹងដែរក្មេងៗលឿនណាឲ្យតែឃើញចាស់អ្នកធំមុននឹងលេងរបៀបម៉េចគឺគ្នាលេងអញ្ចឹងហើយណាស់តែឃើញអត់ចាស់ចាស់ឬក៏ធំធំនឹងនាំខុសទៅគ្នាចេះតែខុសទៅតាមតែហើយយើងចេះតែចង់ទៀមទារកតាភាពជាម្ចាស់តែម្ចាស់មិនចេះរបស់ខ្លួនឯងហ្នឹងក៏ប្របាក់ដែរទូរស័ព្ទហ្នឹងផុសខ្ញុំនេះដល់គេហុចឲ្យមិនដឹងចុចលេខយ៉ាងម៉េចចុចស្អីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងជាបញ្ហាយ៉ាងណាដូចគ្នាសង្គ្រាមខ្មែរសង្គ្រាមខ្មែរសង្គ្រាមជារបស់ខ្មែរទេតែត្រង់ណាជារបស់ខ្មែរអត់ចេះបង្ហាញហ្នឹងជាបញ្ហាអាត្រង់ពាក្យថាចុះបញ្ជីបតិកភ័ណ្ឌវាអត់ប្របាក់ទេព្រោះគេចុះផុសគេយើងចុះផុសយើងបានទេតែឲ្យតែយើងស្គាល់របស់យើងឲ្យតែអស់ទៅហើយបើយើងមិនស្គាល់របស់យើងទេអាហ្នឹងចប់អេព្រះអង្គនិមន្តមកទេសនាមិនក៏និយាយរឿងហ្នឹងព្រោះវិចិត្រដល់ផងសល់តែ10ជាងថ្ងៃទៀតទេខ្ញុំកណ្ដាលចេះតែជួយក្រើនរំលឹកទៅម្សិលមិញក៏និយាយម្ដងហើយនៅខេត្តស្ទឹងត្រែងជាពលរដ្ឋប្រមាណជាង30,000ទាំងលាវទាំងខ្មែរជួបទៅក៏និយាយទៅរឿងសង្គ្រាមនឹងម្ដងហើយដល់ឥឡូវនេះមកដល់កំពង់ឆ្នាំងវិញក៏និយាយស្អែកខាន់ស្អែកនឹងទៅដល់ព្រំដែនថៃនោះក៏និយាយរឿងនឹងមកវិញទៀតព្រោះពាក្យដដែលនេះនិយាយច្រើនដងផងនៅស្ដាប់មិនចូលចុះតម្រាំតែមិនមានអ្នកនិយាយសោះទៀតនឹងវារត់ទៅទៅទៀតហើយខ្ញុំកណាខ្ញុំចេះតែបារម្ភថ្លៃត្បិតតែខ្លួនជាអ្នកបួសក៏ពិតមែនតែខ្ញុំបួសហើយនិយាយភាសាខ្មែរបានន័យថាខ្ញុំមកកណាខ្ញុំកើតមកក្នុងសញ្ជាតិជាខ្មែរអ្វីដែលជាខ្មែរកំពុងតែភ្លឿនភ្លើងបើមិនជួយរលឹកខ្លះក្រែងលោវាទៅទាំងអស់គ្នាប្រទេសណាលោកបាត់បង់ទឹកដីឲ្យតែសល់វប្បធម៌អាចយកមកវិញបានណាប៉ុន្តែ
បើបាត់បង់វប្បធម៌ហើយគេទាំងស្រុងហើយគេទាំងស្រុងហើយយើងត្រូវគិតត្រង់ហ្នឹងឯងមែនទេដូចជាកម្ពុជាក្រោមមានឈ្មោះតកម្ពុជាក្រោមព្រោះកម្ពុជាក្រោមរសារប្រពៃណីជារបស់ខ្មែររបស់កម្ពុជាមិនមានឈ្មោះតកម្ពុជាក្រោមបើសិនជាកម្ពុជាក្រោមរសារប្រពៃណីជារបស់វៀតណាមទេគេហៅវៀតណាមក្រោមបាត់ណាវៀតណាមលើបាត់ណាចឹងយ៉ាងណាមិញខ្មែរនេះកម្ពុជាកដាលនេះអត់មានអ្នកណាមកណែបកខំទេគឺយើងខ្លួនឯងទេតាអ្នកជ្រើសរើសផ្លូវដើរតែខ្លួនឯងមកដេចក៏យើងមិនជ្រើសរើសយកការតំកំតំកើនវប្បធម៌របស់យើងទៅហើយកុំបន្ទោសថាអត់សប្បាយមកពីយើងអត់នាំគ្នាធ្វើទេមិនវាមិនសប្បាយទេតាមពិតលបែងលបាំខ្មែរនេះខ្ញុំកណាខ្ញុំក៏ធ្លាប់នៅជាកុមារភាពដែរក៏ធ្លាប់លេងដូចតែគ្នាដែរសប្បាយសឹងអីហ្នឹងឲ្យស្មោះត្រង់គ្នាទៀតដូចតែនៅកាលនៅកុមារភាពយើងនាំគ្នាលេងអីស្ដាច់ចង់ឬក៏ចម្រត់កូនកមុំអីហើយគេថាឲ្យកាន់ដៃគ្នាណាបើគូនឹងហ៊ានតបេះដៃគ្នាដាច់គេឲ្យថាគេហៅស្អុយនោះណាគេហៅខូចនោះរត់ទៅផុតពីគេចង់មកគីឡូក៏មិនហ៊ានបេះដៃគ្នាណាមកត្រង់ណាខ្លាចគេថាស្អុយនោះហ្នឹងហើយកាន់ដៃហើយស្រុកយើងពីដើមវាអត់មានផ្លូវណែក៏ស៊ូអីអញ្ចឹងបបាក់រត់ទេផ្លូវគ្រោះក៏ហងក៏ដែរតាមផ្លូវហ្នឹងសិតតែខ្សាច់ផ្លូវទេទេអញ្ចឹងហើយដល់តែគេដេញទៅខ្លាចគេចាប់បាននាំគ្នារត់ទៅវែងឆ្ងាយហ្នឹងរត់ផុតគេសឹងមកគីឡូហើយលេងពេលយប់ទៀតខែភ្លឺយើងពីដើមមុនចូលឆ្នាំកន្លះខែលេងហើយនាំគ្នាលេងហើយអញ្ចឹងខ្លាចគេថាស្អុយហ្នឹងមិនហ៊ានបេះដៃគ្នាទេហើយគេជួបគ្នាគេមិនណែដោគូអញ្ចឹងណាជួបគ្នាដោគូហ៎ដល់តដោចោះដោឡើងដោគូប៉ះគូខ្លះមិនត្រូវគ្នាអញ្ចឹងគេមិនហ៊ានលែងដៃគ្នាគេមិនហ៊ានចាប់ដៃគ្នាក៏យកឈើមកកាន់កដារនេះយើងលេងពីដើមមកនៅតែស្មោះត្រង់គ្នាអញ្ចឹងទៅបាត់មកគីឡូក៏អត់ចេះកើរឿងរ៉ាវអីដែរនំក្មេងក្មេងយើងពីមុនឥឡូវហ៊ានតែទៅបាត់តែមកគីឡូពេលយប់អញ្ចឹងបាក់ទៀតមិនដឹងវាបបាក់ទៀតចាំបានថាវាពិបាកអញ្ចឹងដែរតែខ្វះភាពស្មោះត្រង់គ្នាយើងវាដើមស្រួលទុកចិត្តបានតែមើលគោមានប្រុសមានស្រីមានក្មេងមានចាស់មានកលោះមានកមុំក៏មិនចេះគ្រោះថ្នាក់អីទេឥឡូវមិនកើតទេបដ ாய் មិនកើតទេព្រោះតែលំហូរត្រង់នឹងហើយដែលជាលំហូររបស់គេមកនោះដល់តែលំហូររបស់គេយើងប្រកាន់របស់គេច្រើនពេកគឺឲ្យយើងនេះបាត់អ្វីដែលជាអត្តសញ្ញាណខ្លួនឯងព្រោះប្រជាពលរដ្ឋកម្ពុជាជាប្រជាពលរដ្ឋដែលមានភាពស្មោះត្រង់និងស្លូតត្រង់ណែភាពស្មោះត្រង់ក៏មានស្លូតត្រង់ក៏មានប៉ុន្តែមករយៈកាលចុងក្រោយនេះដោយសារតែវិបត្តិការហូរចូលនៃវប្បធម៌ដតេមកលឿនពេកដូចថ្នាំគីមីដែលចាក់ចូលសាច់យើងអញ្ចឹងវាធ្វើឲ្យយើងវង្វេងធៀតខ្លួនឯងទាំងចាស់ទាំងក្មេងមករយៈមុននឹងវាណាលោកនេះឆ្នាំហ្នឹងបើគុំតថៃគេចោះសង្គ្រាមជារបស់ថៃមានភ្នាក់រលឹកអីបន្តិចបន្តួចបែបនៅតែ
ចុងនៅតែដូចប្រមាណឆ្នាំមុនហ្នឹងព្រោះប្រមាណឆ្នាំមុនយើងក៏លេទៅតាមវត្តចាប់ផ្ដើមបាត់មនុស្សតែមនុស្សតកោគ្នាកន្លែងបាញ់ទឹកណែហើយអាបពធបាញ់ទឹកនោះមិនមែនជារបស់យើងទេវាជារបស់គេអញ្ចឹងសួរថាមនុស្សទៅយឹតយងវប្បធម៌ខ្លួនឯងមានប្រមាណអ្នកហើយទៅយឹតយងវប្បធម៌គេទៅជួយសាទរវប្បធម៌គេមានប្រមាណអ្នកហើយបំណំគ្នាចេះតែអញ្ចឹងដែរមិនក៏មិនរត់ទៅនៅឯថៃឯអស់ទៅស្រួលអត់អ្នកណាចេះរករឿងទេទៅលេងគេងឯងហ្នឹងទៅហ្នឹងហើយពេលខ្លះណាយើងខ្មាស់គេបើយើងក៏លេថាឲ្យការខ្មាស់គេយើងមានភាពខ្មាស់គេខ្លះគេសួរថាបាយផ្ទះឯងមានមិនក៏មិនហូមម្ដេចក៏ចូលចិត្តតែដើរបាយផ្ទះគេដល់ម៉ោងបាយតែបាយផ្ទះគេហ៎គឺថាម៉ោងខ្លួនឯងម្ដេចក៏មិនរដូវកាលដែលខ្លួនឯងធ្វើប្រពៃណីខ្លួនឯងមិនក៏មិនធ្វើចេះតែលើកវប្បធម៌គេមកលេងហ្នឹងវាយ៉ាងម៉េចណែចេះមិនអញ្ចឹងវាចម្រូងចម្រាស់ច្រើនណាស់ហើយខ្ញុំកណ្ដាលខ្ញុំមិនជាចោតប្រកាន់មិនស្ដីប្រទោសទេលោកទាំងឡាយថាសប្បាយវាសប្បាយហើយឃើញថាក្មេងៗគេលេងទឹកលេងអីលេងម្សៅអីហ្នឹងដែលក៏លេងថាសប្បាយហ្នឹងគឺឃើញសប្បាយអញ្ចឹងមែនហើយប៉ុន្តែសប្បាយខ្លះនាំឲ្យវិនាសនិងសប្បាយខ្លះនាំឲ្យចម្រើនយើងកប់បីកលែកមើលផងណាកំប្រុសតែខ្លួនឯងធ្វើឲ្យជាតិយើងទាំងមូលសាបសូន្យវប្បធម៌ដែលជាញើសជាឈាមជាសាច់ជាស្បែកជាដួងព្រលឹងរបស់បុព្វបុរសយើងនោះកប់បីយើងយកការសប្បាយរបស់យើងជួយលើកតម្កើងឲ្យបុព្វបុរសយើងគាត់ញញឹមចេញផងយើងមើលប្រាសាទបាយ័នដែលមានកំពូលព្រំញញឹមសពថ្ងៃញញឹមសឹងខ្លោចយើងក៏លេចមើលថ្មប្រាសាទទៅឃើញញញឹមសឹងខ្លោចតំណាងឲ្យដួងវិញ្ញាណបព្វបរោះយើងមិនដឹងជាគាត់ឈឺចាប់ប៉ុណ្ណាទេដែលយើងសពថ្ងៃមិនបានរក្សាអ្វីដែលជាកេតនៈខွန်ដែលគាត់បន្សល់ទុកឲ្យនោះដូចតែខ្ញុំកណាខ្ញុំចេះតាចំណាំនិយាយអញ្ចឹងបាននិយាយម្ដងហើយនៅវត្តមង្គលបញ្ញាថាកុំចេះតែអួតអាងអាថាសម្បូរបែបវប្បធម៌សម្បូរបែបវប្បធម៌សម្បូរបែបចេះតែអួតដល់អនុវត្តអត់មានអូតែចាប់ផ្ដើមឆ្លោះគេហើយណែខ្ញុំពូជខ្ញុំកើតណាទឹកដីខ្ញុំកើតណាស់ណែឯងមិនតន់ដឹងនៅឯណាផងទឹកដីខ្ញុំណាជាទឹកដីសម្បូរបែបវប្បធម៌តែដល់គេមកមើលដឹងវាសម្បូរមកអីបើវាយកប្រផុសអញទៅលេងហ្នឹងនេះបើគេគិតតែបើគេឆ្លើយតបមកវិញអញ្ចឹងយើងវាខ្មាស់គេយើងកុំបកកែតែសម្ដីក៏បីតែជួយគ្នាណាជួយគ្នារក្សាជួយគ្នាលើកតម្កងតម្កើងហើយវត្តដើរតួនាទីសំខាន់ណាស់ព្រះម្ចាស់ថ្លៃហើយយើងថាដេញនាំគ្នាកសាងតែវត្តអត់ប្រយោជន៍ឥឡូវរដូវចូលឆ្នាំបើវត្តមិនអោយលេងមិនដឹងទៅរកកន្លែងណាលេងឲ្យស្រួលជាងវត្តទេបើវត្តមិនថែរក្សាប្រពៃណីទំនៀមទម្លាប់មិនដឹងទៅរកកន្លែងណាដើម្បីថែរក្សាប្រពៃណីទំនៀមទម្លាប់ទេ
វត្តដើរតួនាទីសំខាន់ណាស់អស់លោកដើរតួនាទីសំខាន់ក្នុងការរក្សានៅតម្លៃភាពវប្បធម៌អរិយធម៌និងប្រពៃណីដូចជាអញ្ចឹងអីក្បោក្បាច់ចម្លាក់រូបទាំងអស់ហ្នឹងគេមិនដែលសូវយកទៅទុកតាំងតាមផ្ទះសំបែងទេគឺធំនៅនឹងវត្តហ្នឹងឯងធំនៅនឹងវត្តអញ្ចឹងលោកទាំងឡាយក៏បីគិតត្រង់នេះហើយជួយរក្សាការពារព្រោះបើយើងនេះក្នុងវ័យយើងដែលត្រូវចម្រើនជាម្ដាយជាឪពុកគេហើយណាសម្រាប់យុវជនណាយើងមិនស្គាល់វប្បធម៌ខ្លួនយើងទេដល់ពេលយើងបង្កើតកូនយើងមករឹតតែវែងទៀតហើយដូចបុរាណលោកមានពាក្យជួនមួយហ្នឹងពាក្យហ្នឹងមិនសូវប្រុសស្ដាប់ទេបើសិស្សបើគ្រូវាភ្លឺបើប៉ុណ្ណឹងហើយមិនដឹងទេសិស្សវាភ្លឺបើប៉ុណ្ណាពាក្យបុរាណដែលលោកជេណាលោកចេះតែជេអញ្ចឹងរុកគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយតែបើសិស្សមិនចេះណែថែរសាទេបន់ឲ្យតែគ្រូងាប់ហើយចែកតែទ្របគ្នាអញ្ចឹងតែយករបស់គេមកលាយឡំរបស់ឯងបោះឯងលាយឡំរបស់គេពាក្យបុរាណពេលខ្លះមិនពិរោះស្ដាប់ទេប៉ុន្តែបើស្ដាប់ឲ្យយល់ទៅភ្ញាក់រលឹកភ្ញាក់ខ្លួនភ្ញាក់ប្រាដូចជាតួយ៉ាងបណ្ឌិតភាសាភិរមអ៊ូងុយអីជាដែរយើងឮពាក្យគាត់ដូចជាមនុស្សស្រីអញ្ចឹងណាពេលខ្លះណាយើងឆាវគាត់នឹងប្រាប់មនុស្សស្រីតែអត់ទេកាលនោះគាត់អាណិតមនុស្សស្រីទៅវិញទេព្រោះមនុស្សស្រីកាលនោះមិនមែនធ្វើចវាយខែចវាយស្រុកបានដូចឥឡូវអីរស់តែប្តីចិញ្ចឹមនោះអញ្ចឹងគាត់ចង់គាត់ដឹងថាមនុស្សប្រុសងាប់ស្រីលួងទេខឹងពីណាក៏ដោយអីក៏ដោយឲ្យតែប្រពន្ធចេះថ្នាក់ចេះថ្នមចេះបងចេះអ្នកលើកទឹកជូនប្រសាអីទៅគេបាត់ខឹងអាដល់បាត់ខឹងទៅគេអត់លែងដល់តែគេអត់លែងទៅគេចិញ្ចឹមវាអត់ប្របាក់មានម៉ាយមានប្រូវអីណាតែដល់ឥឡូវសម័យ gender ស្មើគ្នាទេស្រីលែងប្រុសក៏បានដែរតែអញ្ចឹងគាត់ប្រកាន់ឯតែកាលនោះគាត់ប្រយ័ត្នមនុស្សស្រីគាត់អាណិតទេបានតែគាត់ចេះតែប្រាប់កូនចៅស្រីស្រីនឹងឲ្យចេះថ្នមចេះផ្អែមចេះគោរពច្បាប់ក្រមអីចឹងតែបុរាណលោកគិតណាលោកមិនមែនស្រឡាញ់កូនប្រុសស្អប់កូនស្រីអីទេគ្រាន់តែសម័យកាលនោះវាអញ្ចឹងតែដល់សម័យកាលឥឡូវស្ត្រីមានសិទ្ធិស្មើគ្នាតើដូចជារាជរដ្ឋាភិបាលសព្វថ្ងៃស្ត្រីឡើងឋានៈរហូតដល់ប្រធានរដ្ឋសភាទៅទៀតនេះតម្លៃមានស្មើគ្នាអញ្ចឹងគេមិនសូវគិតអីទេតែអង្កលដែរមុននោះស្ត្រីអត់មានឋានៈអីទេតែមេភូមិក៏អត់ដែរមានស្រីដែរគឺស្រីរស់តែប្តីចិញ្ចឹមទេកាលនោះអញ្ចឹងមិនគេឲ្យស្រីស្រីនឹងគោរពច្បាប់ក្រមតែថាប្តីមកពីនាយអញ្ចឹងទៅគេមិនឲ្យឆ្លោះមុនទេបាយឆ្អែតសិនទៅមានអីសឹមនិយាយគ្នាមនុស្សតែកំពុងឃ្លាននេះហើយមិនថាប្រុសមិនថាស្រីទេមិនថាក្មេងមិនថាចាស់តទៅក៏ចុងក៏ឆាងហ្នឹងពោះបោកចានបោកឆ្នាំងហ្នឹងតែបើហូបឆ្អែតទៅស្ដីថាទៅមិនសូវខឹងទេនេះអញ្ចឹងយើងដែលឃើញមនុស្សឃ្លានខឹងទេខឹងអាក្រក់ហ្នឹងណាព្រះមុខក៏លៀនដែលកើតតាំងបំបីម្ដាយឪពុកដោយសារតែឃ្លានហ្នឹងឯតាមកវិធីកម្មឃ្លានប្រពន្ធញុះផង
វាយម្ដាយវាយឪពុកអនន្តរីកម្មលក្ខណៈរូអវជ័យគុំតែបានជាតិជាព្រះមុខលៀនត្រូវបានសម្រេចមគ្គផលគុំអីត្រូវទៅនរកវិញទៀតនឹងរឿងរ៉ាវដោយសារខឹងដោយសារឃ្លាននឹងអញ្ចឹងបានយកតាមតបុរាណមកប្រើទៅមិនស្ទើរជាខុសទេស្ត្រីសង្គ្រោះបុរសដោយធម៌5ប្រការបុរសសង្គ្រោះស្ត្រីដោយធម៌5ប្រការតាព្រមភាសាអ៊ូជាគ្រូចម្រៀងក្នុងស្រុកខ្មែរលើកពាក្យបដៅកូនអ្នកស្រែកិច្ចការជាពាក្យ7ប៉ិនណាកំណត់នេះច្បាប់នេះឲ្យបានដឹងតោងខំប្រឹងឲ្យចេះគិតខ្លះមានកំណត់ឥតកំណត់ខ្លះមានជីវិតឥតប្រាជ្ញារានលោកទុកឲ្យយើងសូមឲ្យយើងនឹងចេះតែមើលខ្លះទៅស្ដាប់ខ្លះទៅយើងបុរាណគាត់ដែលតែគាត់ល្ងងតែគាត់ទុកគេឲ្យយើងយកមិនអស់តែយើងនេះដែលថាឆ្លាតនេះរត់តែដីម្ដុំចែកឲ្យកូនហ្នឹងពិបាកឥឡូវតែជំនាន់នេះយើងទាំងអស់គ្នាម៉ែឪមិនសូវជាចេះនេះមែនទេដីគាត់ទុកដីស្រែឲ្យអ្នកនេះមហាត់អ្នកនេះពីរហាត់អាខ្លះប៉ះផ្លូវល្អទៅរាប់លានដីសានដីគាត់ទុកឲ្យចៅយើងសាប់ថ្ងៃបានដីប្រមាណហាត់ឯទុកឲ្យកូនដងដែលថាឆ្លាតណាស់ឆ្លាតណាស់យល់អត់ទៀតណាណែចាំបានថាកុំចេះតែថាចាស់ខោចាស់ខុសនោះគាត់ស្ដីគាត់ថាគាត់បដៅគាត់គិតឲ្យយើងអញ្ចឹងទេទុកឲ្យយើងអញ្ចឹងទេឥឡូវគាត់ណាសម័យធំយើងនឹងអត់ដីចែកកូនទៅហើយហើយដីស្រុកខ្មែរមានតាន់អស់ឯណាប្រជាជន16 17លានអ្នកប៉ុណ្ណឹងហើយដីនៅតនេក៏ព្រោះក៏ព្រលាយយើងងល់តដីចែកកូនយើងនៅមិនបានផងហ្នឹងហើយដល់កូនយើងវាបានអីចែកកូនវាទៀតនិតទៅអស់តទេបានអីចាំមិនថាយើងថាយើងឆ្លាតតែឆ្លាតយើងឆ្លាតអត់សល់ហ្នឹងបុរាណលោកល្ងងលោកសល់សល់តាំងពីអង្គរទុកឲ្យយើងសល់តាំងពីវប្បធម៌សាសនាទំនៀមទម្លាប់ណែប្របីនៃវប្បធម៌រហូតដល់សល់សុខសន្តិភាពស្ថិរភាពឲ្យយើងទៀតតែដែលយើងនេះដែលថាឆ្លាតណាស់ឆ្លាតណាស់សល់អីសល់អីអត់សល់អីទេពេលខ្លះនោះសល់តែម្ដាយអត់និយាយរកកូនកូនអត់និយាយរកម្ដាយបានអីនិយាយរកគ្នាបើម្ដាយដេកលឿនរឹងចិច្ចទូរស័ព្ទមួយទៅកូនអុយលើវ៉ាអីចិច្ចទូរស័ព្ទមួយទៀតទៅក្នុងសល់តែអានឹងតែទៀតទៅនឹងអត់និយាយរកគ្នាទេនឹងហើយរឿងហ្នឹងយើងថាលេងណាតែអត់លេងទេឃើញមនុស្សសពថ្ងៃគេហៅថាកើតអារោគ depression នៃក្នុងច្រើនទេបាក់ទឹកចិត្តអីក្នុងច្រើនទេពួកអត់បាននិយាយរកគ្នានោះមានអីងោកទាំងទូរស័ព្ទហ្នឹងយកព្រឹកល្ងាចថ្ងៃម៉ោង1ម៉ោង2ទល់ភ្លឺភ្លឺហើយយកវិញនៅតែនឹងដល់អញ្ចឹងអាខួរក្បាលវាអត់មានគិតអីទេបើថាវាបដោតទៅលើអារឿងខូចចិត្តគឺវាពិតតែខូចទៅជ្រៅទៅជ្រៅទៅជ្រៅទៅបើបាននិយាយគ្នាទៅមនុស្សនឹងមនុស្សវាចេះដោះស្រាយគ្នាឥឡូវទូរស័ព្ទវាមិនមែនមកចេះលួងលោមថាអឺកុំគិតច្រើនយើងនៅមានម៉ែមានឪវាមានបានមកប្រាប់យើងអញ្ចឹងឯណាបើថាពងតែខូចចិត្តហើយទៅរកជំនៀងរកអីស្ដាប់តែបាត់ខូចចិត្តថែមនឹងទៅទៀតហ៎ហេតុតែជ្រៅទៅជ្រៅទៅជួយអត់កើតទេប៉ុន្តែបើយើងមិននិយាយនឹងមនុស្សស្រាប់តែក
ើតរឿងអីមួយឧទាថាមនុស្សស្ត្រីហ្នឹងទៅលងខ្លួននឹងបុរសហើយដល់ពេលខូចខ្លួនអស់អ្នកណាចម្លងខុសទាំងមេបាបហាកោផងខុសធ្ងន់កំឡងព្រោះលងគំនិតខ្លួនមានកោម្ដាយឪពុកអត់ដឹងហើយក៏ខូចចិត្តបើមកនិយាយនឹងម្ដាយឪពុកហើយណាស់ក៏ចេះរកដំណោះស្រាយឃើញដែរតែខ្លាចម្ដាយផងខ្លាចឪពុកផងខ្លាចខ្មាស់គេផងតែឈ្ងោកនឹងទូរស័ព្ទគិតអីមិនឃើញគិតឃើញតែរត់ផ្ទះហើយកម៉ាហើយខ្សែគូទេព្រោះមនុស្សពេលកើតទុកអត់ឆ្លាតទេអ្នកណាក៏ដូចអ្នកណាដែរចង់រៀនចប់បណ្ឌិតក៏ដោយចង់តំណែងជាអុកញ៉ាក៏ដោយឥឡូវក៏ឡងមកដែរឃើញអុកញ៉ាស្លាប់ខ្លួនទេដែលឃើញអ្នករៀនចប់បណ្ឌិតអីស្លាប់ខ្លួនទេតារៀនចប់អើបណ្ឌិតក៏ដោយម៉ែបណ្ឌិតក៏ដោយមានទ្រព្យប៉ុណ្ណាក៏ដោយតែពេលទុកចោលគ្របសង្កត់ហើយអត់អាចឆ្លាតទេគឺងឹតឈឹងហើយនឹកឃើញតែមួយរឿងនេះស្លាប់តែមានផុតទុកឯណាអត់នឹងអញ្ចឹងហើយត្រឡប់មកវិញគឺថាមនុស្សកាលណាប្រស្រ័យនឹងមនុស្សច្រើនទៅវាមិនសូវមានអាការគិតខូចចិត្តបាក់ទឹកចិត្តអីទេឥឡូវឧទាហរណ៍ថាអស់លោកលោកស្រីអញ្ចឹងអ្នកកើតទុកបើមិននិយាយប្រាប់អាត្មាហើយណាក៏មានមនុស្សថាអូណចេះមួយចេះពីរយើងធ្វើអញ្ចេះទៅបើវាមិនបានទាំងអស់ក៏វាល្បេះខ្លះដែរអាទុកនឹងវាមិនសូវឲ្យធ្ងន់ពេកទេតែដល់តែយើងមានអីឈ្ងោកទៅទូរស័ព្ទមានអីឈ្ងោកតែក្នុងបន្ទប់សងំនឹងគឺទៅហើយទៅហើយអញ្ចឹងយើងគិតមើលទៅប្រព័ន្ធទំនើបវាប្រើមកសម្រាប់ឲ្យមនុស្សស្រួលតែយើងកុំស្រួលពេករហូតដល់ទុកខ្លួនឲ្យកើតអន្តរាយអន្តរាយម៉ូតូឡានគេធ្វើសម្រាប់ឲ្យជិះហើយតែកិច្ចការងារណាជិះកង់បានដើរបានក៏ដើរទៅព្រោះរាងកាយយើងបើជិះតែពេកក៏វាអត់ល្អដែរវាត្រូវការដើរខ្លះត្រូវការដើរខ្លះអញ្ចឹងបានតែក្មេងៗសប្តាហ៍ថ្ងៃណែ10 20ឆ្នាំមិនទាន់អ្នកខ្លះកើតមហារីកក៏មានអ្នកខ្លះកើតទឹកនោមផ្អែមអ្នកខ្លះកើតទឹកនោមប្រៃតែស្រួលពេកស្រួលពេកអញ្ចឹងបានតែខ្ញុំកណ្ណាខ្ញុំសូមដាំញាក់រលឹកឲ្យអស់លោកទាំងឡាយបានភ្ញាក់រលឹកខ្លះមិនមែនស្ដីបន្ទោសទេណាលោកទាំងឡាយតែជួយបញ្ញាក់ទៅវិញទេព្រោះខ្មែរយើងស្ដាប់តែពាក្យផ្អែមក៏មិនកើតស្ដាប់តែពាក្យបរោះក៏មិនកើតព្រោះខ្មែរយើងវាហូបចម្រុះវាមិនមែនចូលចិត្តតែហិលទេក៏មិនមែនចូលចិត្តតែប្រៃដែរខ្លះទៅចូលចិត្តប្រៃផ្អែមជូរហិលចត់ចឹងរាល់ពាក្យដែលគេបង្រៀនពាក្យដែលគេណែនាំក៏វាមានបរោះមិនបរោះខ្លះចឹងដែរខ្ញុំក៏ណាខ្ញុំនឹងទៅបញ្យលអស់លោកអំពីសួននពៀនសឹងតរោធေါ်ទៅបញ្យលមិនឃើញព្រោះនឹកឃើញថាគ្រាន់តែបញ្ហាជីវិតរស់នៅប្រឈមសពថ្ងៃត្រូវដោះស្រាយនឹងយើងអត់ទៅរកផ្លូវដោះស្រាយឃើញផងមិនដឹងទៅប្រាប់ផ្លូវសួរផ្លូវនពៀនយ៉ាងម៉េចទេរកអបាយក្នុងការប្រាប់នឹងមិនចេញណាលោកបើនៅតែវង្វេងធៀតអញ្ចឹងហើយប្រទេសយើងខុសពីប្រទេសគេប្រទេសគេកើតឡើងដោយថាសិង្ហបុរីអញ្ចឹង3-4ជាតិសាសន៍ចូលគ្នាបានកើតសិង្ហបុរីមួយទៅ
តែខ្មែរយើងអត់ទេខ្មែរតែមងនោះណាវាពូជនឹងវាសុទ្ធមកខ្មែរអញ្ចឹងតែមងណាហើយយើងទៅយកគេមកលាយធ្វើអីអញ្ចឹងដូចគ្នាដែរវប្បធម៌ប្រពៃណីទំនៀមទម្លាប់ការស្លៀកពាក់អីហ្នឹងយើងគប្បីស្លៀកឲ្យជារបស់យើងតែអញ្ចឹងអីហ្នឹងរបស់យើងហើយលំអខ្លះអភិវឌ្ឍវាអស់ចាជាងនឹងខ្លះទៅអីទៅតែលៃយ៉ាងម៉េចកុំឲ្យទៅជ្រុលរហូតដល់តាកើតផុសគេវិញនោះអញ្ចឹងចឹងសូមអស់លោកទាំងឡាយយកនៅធម្មកថានេះទៅជាប្រយោជន៍ក្នុងការញាក់ខ្លួនឯងឬក៏បញ្យលអំពីកូនចៅយើងហើយក្រុមគ្រួសារដូចគ្នាដែរបង្កើតការនិយាយជាមួយគ្នាច្រើនទៅកុំឲ្យរហូតដល់តែសឹងតែមួយសប្តាហ៍កូនហើយម្ដាយអត់បាននិយាយគ្នាមួយម៉ាត់ហើយនៅផ្ទះតែមួយមិនល្អទេអានឹងមិនល្អទេនឹងរឿងដែលគួរបារម្ភណាម្ដាយកូននិយាយគ្នាព្រឹកល្ងាចហើយដល់ម្ដាយកូនស្រាប់តែមួយសប្តាហ៍អត់តបាននិយាយគ្នាម្ដងផងអាកូនទៅរៀនម៉ែចូលដេកអាកូនចូលដេកម៉ែទៅក្រៅដល់ហើយមួយសប្តាហ៍របេជួបកូនអត់បានមួយម៉ោងបាយក៏បាយក្រៅផ្ទះរៀងខ្លួនទៅឧទាហរណ៍ដល់ទៅពេលកូនកើតវិបត្តិអីយើងអត់ដឹងទេណោះមិត្តភ័ក្តិបនខឿនវាដឹងមុនយើងទៀតតែតម្រុំតែដឹងហួសពេលបាត់ជួងកាលកូនទៅចងកសន្លប់ខ្លួនបាត់បានម៉ែឪដឹងថាកូនកើតអីដឹងពីអ្នកដតីវិញហ្នឹងថាកូនមិញឯងហ្នឹងវាចែយូរហើយហើយយើងស្ដាយថាបើដឹងមិនអោយអញ្ចឹងមិនដឹងមិនអោយអញ្ចឹងបានឯងដឹងបើអត់ទំនាក់ទំនងគ្នាអញ្ចឹងបញ្ហាបលាក់ទុកក្នុងចិត្តដោះស្រាយមិនដែលចេញទេមិនថាបញ្ហាអីទេអត់ចេះដោះស្រាយចេញទេបើអញ្ចឹងគឺអត់ចាំបាច់បង្កើតសភាបង្កើតអីសម្រាប់និយាយគ្នាដោះស្រាយបញ្ហាទេមិនអញ្ចឹងណោះគឺបង្កើតដើម្បីនិយាយគ្នានឹងឯងអញ្ចឹងម្ដាយហើយកូនគ្រួសារធំតូចដូចតែគ្នាអញ្ចឹងឯងមានអីបើទោះទៅផ្ទះក្តារផ្ទះតុរបៀបមិនក៏គប្បីតែនិយាយគ្នាដែរព្រោះតែនិយាយហើយដឹងរឿងដោះស្រាយកើតតែបើអត់បាននិយាយទេរឿងកាន់តែធំឥឡូវដូចតែតំបៅនឹងតកូវចោះអញ្ចឹងបើឆាប់ព្យាបាលវាឈឺចាំបាច់តកូវនឹងចេញដាក់ថ្នាំវាឈឺមួយផ្លែនឹងជាតែបើចេះទៅទុកនឹងទេតកូវនឹងវាកើតមួយកើតពីរដល់តែវាសោះជើងទៅហើយទៅព្យាបាលរបៀបមិនមានកាត់ចោលហើយហួសពេលបាត់ចឹងបញ្ហាគ្រួសារដូចគ្នាដែរមានការអីនិយាយគ្នាហើយរើសយកសន្តិវិធីក្នុងការនិយាយគ្នាទៅបើកូនយើងធ្វើខុសហើយទៅវាយវាសម្លាប់វាក៏វាអត់បានអីមកវិញដែរអប់រំកែប្រែវាទៅក្រែងលោកបានមនុស្សល្អត្រឹមត្រូវយកមកប្រើការបន្តទៅទៀតបញ្ហាសង្គមជាតិដូចគ្នាដែរក៏បីនិយាយគ្នាបញ្ហាសាសនាដូចគ្នាដែរក៏បីនិយាយគ្នាតែតម្រូវគ្នាស្ដាប់ហេតុផលគ្នាទៅវិញទៅមកដើម្បីបានជាប្រយោជន៍ញ៉ាំងជាតិឲ្យចម្រើនញ៉ាំងសង្គមឲ្យចម្រើនញ៉ាំងសាសនាឲ្យចម្រើនលោកទាំងឡាយដូចដែលយើងកសាងអញ្ចឹងអាដាមលោកទាវបានជួយមកក្នុងពេលវេលាកាសនេះក្នុងការបញ្ចុះបឋមសីលាកសាងនៅព្រះវិហារថ្មីយើងគិតថាទេតនាំលុយធ្វើអីធ្វើពហិរនឹងអត់ប្រយោជន៍អត់អីអញ្ចឹងមិនទេលោកទាំងឡាយ
វិស័យសាសនាហ្នឹងខ្មែរយើងហេតុអីបានបែកបានលើកតម្កល់តម្កើងវិស័យ3ជាកម្ពុជានៃជាតិគឺបាវចនាមានជាតិសាសនាព្រះមហាក្សត្រព្រោះថា3យ៉ាងនេះបាត់តែមួយគឺมันអាចកលឆ្នាំងគឺប្រជាជនកម្ពុជាឲ្យថេបានទេព្រោះប្រជាជនកម្ពុជាពួកក្រុមខ្លះឆ្លាញ់សាសនាឆ្លាញ់មែនតែនទៅណាពួកក្រុមខ្លះឆ្លាញ់ជាតិឆ្លាញ់មែនតែនទៅណាពួកក្រុមខ្លះឆ្លាញ់ព្រះមហាក្សត្រឆ្លាញ់មែនតែនទៅជាងបដតមួយចេញផ្អៀងអត់ស្រស់ស្រួលគ្នាទេអត់សាមគ្គីគ្នាទេតែបើមានទាំង3នឹងឈរទន្ទឹមគ្នាដូចជាមុំចង្ក្រានដាក់ឆ្នាំងគឺប្រទេសកម្ពុជានេះប្រជាជននឹងល្អណាស់ហើយរួមរងគ្នាល្អណាស់ព្រោះជ្រោកក្រោនដំបូលតែមួយហើយមានការអភិវឌ្ឍព្រោះវិស័យសាសនាដើរតួសំខាន់ចាំបាច់បំផុតក្នុងការអប់រំមនុស្សរាល់ថ្ងៃបើគុំតែមានពាក្យថាបនបាបគុណទោសនឹងមិនដឹងជាមនុស្សកັບសម្លាប់គ្នាកេងប្រវាញ់គ្នារំលោភបំពានគ្នាយកតាណាអស់ទេតែអាស្រ័យដែលថាមាននៅពាក្យថាខ្លាចបាបពាក្យថាខ្លាចចុះនរោពាក្យអីដែលជាផ្នត់គំនិតសាសនានឹងហើយបានធ្វើឲ្យមនុស្សមិនសូវជាខូខើហើយយឺមើលតិចទៀតអន្តរកម្មមកដល់សម័យដែលអស់សាសនាមនុស្សគ្រាន់តែឃើញគ្នាកាប់គ្នាតែម្ដងដោយសត្វសណោអញ្ចឹងណាអត់មានសាសនាណាទៅបរិញ្ញសត្វសណោទេសត្វសណោឃើញគ្នាតែឃើញតែខំគ្នាបើនៅក្នុងផ្ទះជាមួយនៅចេះខំគ្នាដែរតម្រាំតែឆ្លងផ្ទះទៀតខំគ្នាមនុស្សតិចទៀតដូចគ្នាដែរបើសិនជាអស់សាសនាជាតិនៅព្រះមហាក្សត្រនៅដល់តែបើអស់សាសនាក្នុងការអាសាសនានេះមិនថាសាសនាដតីណាឬក៏សាសនាព្រះសម្មាសម្ពុទ្ធទេសាសនាណាក៏ដោយបើមនុស្សទីទៀតអស់សាសនាទៅត្រង់តែឃើញគ្នាមនុស្សចង់កាប់ចង់ចាក់ចង់សម្លាប់គ្នាមនុស្សទីទៀតរស់នៅក្នុងភាពភ័យខ្លាចឥឡូវលបងផ្ទះដែលយើងធ្វើរសារតែមនុស្សមានមនុស្សកាចហ្នឹងឯងតើបើសិនតែប្រទេសជាតិនេះអត់មានមនុស្សកាចអត់មានមនុស្សខូចអត់មានមនុស្សខិលយើងមិនអាចធ្វើលបងទេគេមិនយករបស់យើងយើងមិនយករបស់គេអញ្ចឹងបានវិស័យសាសនាដើរតួសំខាន់ណាហើយយើងរក្សាវិស័យសាសនានេះដែលយើងជួយទំនប់បំរុងនេះមិនមែនត្រឹមតែជួយក្នុងបបប្រហែតជាបុណ្យជាកសលខ្លួនឯងទេតែក្នុងនេះថាយើងបានជួយប្រទេសជាតិសពថ្ងៃអភិវឌ្ឍមិនមែនតែវិស័យហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់សាលារៀនអីទេក្នុងនោះគឺរាជរដ្ឋាភិបាលយកវិស័យសាសនានឹងមកលើកកម្ពស់ថាជាវិស័យអភិវឌ្ឍប្រទេសជាតិមួយដែរនេះដូចថាវត្តណាកសាងបានវិហារល្អសាលាឆាន់ល្អគឺរដ្ឋសាទរសบายចិត្តណាស់ព្រោះជាសមិទ្ធផលថ្មីដែលកើតឡើងលើទឹកដីចាស់ក្នុងអាណត្តិដឹកនាំរបស់រាជរដ្ឋាភិបាលមួយចំនួនមួយចំនួនសោបញ្ជាក់ឲ្យឃើញពីវិស័យសុខដុមរមណីយកម្មផ្នែកសាសនាវិស័យអភិវឌ្ឍបែបសម័យទំនើបដែលប្រជាពលរដ្ឋបានលះបង់នៅទ្រព្យធនធានក្នុងការជួយកសាងនៅប្រទេសជាតិមានវិស័យសាសនានឹងជាដែរហើយវិស័យសាសនារសាបាននៅអត្តសញ្ញាណជាតិគឺកន្លែងវត្តអារាមនឹងឯងរសាបាននៅតម្លៃនៃវប្បធម៌ដួងព្រលឹងអរិយធម៌ជាពិសេសទំលៀមទម្លាប់និងប្រពៃណីជំនឿសាសនាផ្នែកសន្តិភាពផ្លូវចិត្តគឺសំខាន់បំផុតនៅក្នុងវត្តអារាមនឹងឯងអញ្ចឹងដូចថ្ងៃនេះដែលលោកទាំងអស់បានចូលរួមគ្នាក្នុងជួយការកសាង
សមិទ្ធផលព្រះវិហារថ្មីនេះនឹងគឺជាប្រយោជន៍ណាស់លោកម្ចាស់ថ្លៃហើយហើយវិហារនេះក៏មើលទៅស្អាតល្អណាស់មិនជាធំអីទេតូចល្មមសំរុំហើយបានឃើញរូបរាងនឹងសង្ឃឹមសង្ឃឹមថាល្អស្អាតដងទឹកដីកំសត់កំររនឹងចង់កាត់មាត់ញោកនឹងហើយសង្ឃឹមថាប្រជាពុទ្ធបរិស័ទទាំងអស់ជួយជ្រោមជ្រែងកសាងប្រហែលជា300,000អីហើយវិហារនឹងថា35ម្នាក់បើម្នាក់4,000 350,000អ្នកហើយហ្នឹងហើយម្នាក់$1វា350,000នេះវា350,000$ប្រជាជនក្នុងខេត្តកំពង់ឆ្នាំងដូចជា700,000ហ្នឹង700,000ហើយអញ្ចឹង500,000យ៉ាងហើយអាត្មាចាំដូចថាស្មានតែ7ទៅខេត្តណាទេ7ខេត្តយើង500,000អ្នកហ្នឹងម្នាក់មករៀលគ្រប់ហើយបានដល់ទៅ500,000នោះនឹងគិតតែក្នុងខេត្តកំពង់ឆ្នាំងបើសិនតែយើងនឹកឃើញចុះជួយស្រស់ស្រួលគ្នាតែរួចលោកតែរួចមិនយូរទេហើយកុំគិតថាទៅមិនរួចអាគិតថាទៅមិនរួចហើយធ្វើអីមិនចេះកើតនោះតើតើគិតថាទៅរួចបានទៅថាមាត់ខំកអ្មេចស្រក់ទឹកភ្នែកអ្មេចចេះទៅទៅហ្នឹងហើយណាព្រោះរឿងកសាងនេះមិនដែលស្រួលទេឥឡូវយើងគិតមើលវិញថាយើងកសាងតែវត្តអារាមមួយប្របាក់ប៉ុណ្ណឹងចុះរាជរដ្ឋាភិបាលកសាងប្រទេសមួយប្របាក់ប៉ុណ្ណាគិតអញ្ចឹងណាអញ្ចឹងកំណោមគ្នាចេះតែជេរចេះតែចាំថានោះមិនស្រួលទេលោកមិនស្រួលទេធ្វើអីក៏មិនស្រួលដែរហ្នឹងហើយតែខ្ញុំក៏ណាខ្ញុំកសាងវត្តមួយអញ្ចឹងដែរថ្មីជ្រើងសាឡាងហ្នឹងក៏មិនស្រួលដែរតែរងថ្ងៃឃើញតែស្រួលហ្នឹងក៏មិនស្រួលទេលោកបើសឹងថាអ្នកណាគេកម្មទុរទីជំនួសបានបកលជួនគេហើយមិនបាបាដោយគ្រប់កលែងព្រោះទំនួលខុសត្រូវពាក្យថាទំនួលខុសត្រូវតែបើយើងមិនធ្វើវាអត់កើតតែប៉ុណ្្នឹងឯងមានតែធ្វើទៅអញ្ចឹងពាក្យថាមេមិនដែលស្រួលទេមេភូមិមេឃុំមេស្រុកមេខេត្តមេវត្តនឹងគឺមិនដែលស្រួលទេអញ្ចឹងមិនបុរាណលោកស្បត់ថាបើខ្ញុំនឹងលួចរបស់អ្នកឯងមែនបើខ្ញុំកើតជាតិណាណាបើកើតជាស្រីសូមឲ្យជាស្រីស្អាតដាច់គេហើយបើកើតជាស្ដាច់សូមឲ្យកើតជាស្ដាច់ធំបើកើតជាលោកសង្ឃឲ្យកើតជាគ្រូសក្រាចហើយបើកើតជាគ្រូមន្តអាគមនឹងឲ្យកើតជាគ្រូបកែតែអ្នកណាឈឺអីស្ដោះមកផែតជាមកស្ដោះមកផែតជាទៅយើងថាស្បត់អីក៏ល្អអត់ល្អទេស្ដាច់ដែលក្រងរាជឲ្យខ្លាំងមិនដែលផ្ទុំស្រួលទេការងារច្រើនការងារច្រើនស្រីដែលស្អាតទៅណាមិនស្រួលទេបារម្ភមុខបារម្ភក្រោយមិនស្រួលតដើមគ្នាទៀតស្ដាច់ក៏ចង់បានសទ្ធិក៏ចង់បានមន្ត្រីក៏ចង់បានបបាក់ទៀតហើយបើកើតជាគ្រូសក្រេតពាក្យតែសក្រេតបបាក់ហ្នឹងហើយ
អញ្ចឹមកូនឯងយើងគិតមើលពិបាកប៉ុណ្ណាចុះលោកសង្ឃទៅចិញ្ចឹមកូនគេនោះវត្តខ្លះ 3-400 អង្គកូនគេសុតសាតជាប់ឈាមមតនៈក៏អត់ដែរតែដេកលោកនៅលោកស្នាក់នៅលោកសក្រេតអ្នកចិញ្ចឹមទាំងអស់ហើយដែលសពពីដើមចេះយកកូនល្អកូនឆ្លាតកូនអីមកឲ្យបួសមកឲ្យរៀនណាតែឥឡូវអត់ទេតើតើវាឈប់ចូលសាលាបានរញមកបួសហើយដឹងចឹងសក្រេតពិបាកបដៅបណ្ណាទៅយើងគិតមើលអ្នកខ្លះកូនជក់មកមហិនប្រាប់ថាកូនជក់មកទេយកមកឲ្យបួសឯនាំលោកសង្ឃក្នុងវត្តនោះជក់ទៀតនេះរឿងពិបាករបស់សក្រេតវត្តមិនស្រួលទេតាមវត្តមួយមួយអាចេះតែចោតដែរលោកសង្ឃឥឡូវមិនគួរថ្វាយអង្គមទេលោកសង្ឃឥឡូវមិនគួរគោរពទេជាបាននាំគ្នារញថ្នាក់អញ្ចឹងមកឲ្យបួសកូនណារៀនចាប់មិនបាច់ថាចាប់ដល់បណ្ឌិតអីទេឲ្យតែកូនចាប់ទី12ឲ្យមកបួសមើលបើវាអាក្រក់បំលោកបរៀនឲ្យល្អឥឡូវហ្នឹងតែណាស់តែកូនអត់ចូលរៀនខ្លះអ្នកឯងចាប់ថ្នាក់ទីប្រមាណឲ្យកូនអ្នកឯងនេះទី8ឯងដែរកូនអញ្ចឹងធ្វើច្បាប់មកបួសមកឯងក៏មិនបានសួរគេថាទី8ហ្នឹងវារបៀបម៉េចដល់តែហុចធោះឲ្យរៀនអសអីហ្នឹងហើយវាអានអានអសបំដាច់មកកតែអសកេងបល័យគ្នាមិនចេះអានអីចឹងហីសួរថានោះអសអីនោះឆឆឆអត់ច្បាស់ថាអសអីទី8ណាអនុងតតបែបនោះបានយកមកឲ្យបួសបានស្មាតាអូណោនេះបានតែលោកថាបានតែបុរាណលោកស្បត់ថាបើឲ្យកើតគ្រូសាគីនឹងចឹងមែនឲ្យបើកើតគ្រូណាដែលស្ដោះក្លំបកែលោកហើយម៉ោង2ដំណប់យប់ក៏គេគោះទ្វារផ្ទះមកឲ្យស្ដោះកូនគេដែរឲ្យតែគេឈឺមិនដែលបានដេកស្រួលអីទេដល់ហើយអ្នកបកែនោះចាំមិនថាស្បត់នឹងវាមិនស្រួលទេបាត់ទេអីថាទៅថាទៅគេប៉ះខ្លួនឯងដល់ហើយតែមកខ្ញុំកណ្ដាលខ្ញុំរងថ្ងៃនេះនឹកឃើញថាបើសិនទេសិស្សណាមស្ដាប់បង្គាប់អ្នកណាមស្ដាប់បង្គាប់ទេអត់ដាក់ទំនាយអីអាក្រក់ទេដាក់ថាកើតជាតិណាណាឯងដើម្បីជាងអញនឹង1000ដងនឹងទៀតឲ្យដឹងខ្លួននៅម៉េចណាបរងងាយចាំគេសពចាស់ឆ្លៃចាំសពគួយគិតពីដើមថាទេមិនចង់អញ្ចឹងទេតែដល់តែសពថ្ងៃប្រយោជន៍បានច្រើនសំបីតអ្នកដែលគេជេណាក៏គេបានលុយពីយើងទៀតនោះណាមិនអញ្ចឹងចាំតអ្នកជេនឹងទៀតចុះគេយកយើងទៅជេរទៅបានគ្នាបានលុយនោះបើទោះទៅជេរម្ដងបានណែ3 4 10ដុល្លារមិនគាត់បានលុយចាំអ្នកជេរនោះទៀតតែអញ្ចឹងដល់ឃើញទេបើចាំគេសាប់មុខអ្នកសរសើរនោះក៏គេបានលុយពីអ្នកសរសើរនោះទៅអ្នកដែលគេស្អប់គេជេរនោះក៏បានលុយអ្នកស្អប់អ្នកជេរនោះទៅហើយប្រជាពលរដ្ឋជុំវិញក្បែរខាងអីអញ្ចឹងទៅអស់លោកអញ្ចឹងទៅបានសុខបានចម្រើនទាំងអស់គ្នានឹកឃើញទេមិនខាតទេអញ្ចឹងនោះ
មិនខាតទេឥឡូវនឹងមកសំដែងធម៌នៅនឹងសង្ឃឹមថាវត្តនឹងបានពហិយទៀតតែអញ្ចឹងតែកើតពហិយអញ្ចឹងទៅអស់លោកកេងសប្បុរសណាលោកផលិតលោកជួយកសាងវិទ្យាដល់ខ្ញុំកណ្ដាលខ្ញុំវាជាប់ច្រើនជាប់សាលារៀន3ខ្នងពុកធ្វើរងថ្ងៃណានឹងសាលារដ្ឋសព្វសាដែរអត់ពាក់ព័ន្ធវិស័យសាសនាទេធ្វើ3ខ្នងពុកធ្វើរងថ្ងៃសាលាបន់មកខ្នងទី8ផងសាលាឃុំផងនឹងណាតែដែលជាប់ច្រើនអញ្ចឹងហើយវត្តខ្លួនឯងហ្នឹងក៏កសាងអញ្ចឹងតែដែរនឹងណាហើយធ្ងន់សាលារៀនមកខ្នងនោះ3ជាន់5 10បន្ទប់មកមិនណាអញ្ចឹងទៅផ្លូវតែទៀតស្ពានតែទៀតប្រយោជន៍ទាំងអស់ក្នុងសិទ្ធិជាសាធារណៈប្រយោជន៍តែបានមកអំពីសទ្ធាទឹកចិត្តរបស់អស់លោកនឹងហើយខ្ញុំកណាខ្ញុំអត់បានយកទៅទិញដីឡូតែទិញផ្ទះទិញឡានអីទេទៅនឹកឃើញថាអស់លោកដល់ផ្ញើទៀននឹងសួរស្រាញ់តែយកទៅធ្វើអីដែលយកលុយនឹងមកយកមកកសាងអីស្អីក៏បានដែរអាចតែព្រះអង្គធ្វើអញ្ចឹងឯងថ្មចេះតែធ្វើទៅសាលារៀនទៅទី8ទៅអីទៅយុយសាប់ណាឡើយនឹងគាត់ណាសំណើសុំសាលារៀនបែបកំហះនេះបានថាឯវត្តតាមដាវត្តអារាមក៏មានវត្តខ្លះសុំតបូលពហិយទៅវត្តខ្លះសុំតបូលកុដិសាលាឆាន់គ្រប់ទម្រង់រូបភាពទាំងអស់តែអស់នឹងបានពីណាមកធ្វើទេបានពីជាពុទ្ធបរិស័ទទាំងអស់ដែលលោកជ្រះថ្លាហើយយកទៅបំពេញបុណ្យកុសលជូនអស់លោកទៅបានជាដំប្រយោជន៍ធ្វើម៉េចបើត្រូវការក្នុងការអប់រំត្រូវការក្នុងការធ្វើការត្រូវការក្នុងការជួយជុំជ្រែងក្នុងនាមយើងជាប្រជាពលរដ្ឋដូចគ្នាបើគិតថាដកស្បង់ដកចពោដកខោអាវឯកសន្តានចេញសឹកតែប្រជាពលរដ្ឋកម្ពុជាទាំងអស់អញ្ចឹងហើយយើងត្រូវតែចូលរួមយ៉ាងម៉េចជួយគ្នាតាមលទ្ធភាពដែលអាចធ្វើបានតែសូមអង្វរចិត្តអស់លោកគ្រប់រូបទាំងអស់សូមបើបានហើយចេះថែរក្សាដើម្បីឲ្យជាឧត្តមប្រយោជន៍បានយូរអង្វែងកុំប្រើដោយការខ្វះទំនួលខុសត្រូវដូចជាផ្លូវអីអញ្ចឹងរាជរដ្ឋាភិបាលធ្វើល្អល្អណាស់យើងត្រូវចេះប្រើកុំបើកបោធ្ងន់លើសពេកឬក៏ដឹកអាតំណែងឬក៏ប្រើប្រាស់អាយានយន្តណាដែលគេហាមធ្វើឲ្យខូចធ្វើឲ្យប្រើប្រាស់មិនបានយូរហើយខាតអាដាំប្រយោជន៍ជាតិចេះសូមឲ្យលោកទាំងឡាយចេះថែរក្សាឲ្យដូចជាព្រះវិហារអញ្ចឹងមុននឹងធ្វើយើងគិតគូរអំពីខ្វល់ក្បាច់រចនាថាសំជារបស់ខ្មែរហើយមានតម្លៃអរិយធម៌វប្បធម៌អីហើយយើងធ្វើបានហើយរក្សាបានស្អាតបាទតទៅស្ទុកសម្រាប់ពុទ្ធបរិស័ទឡើងមកងាយស្រួលក្នុងការចូលថ្វាយបង្គំធ្វើការបូជាសែងសែងមានប្រមាណប៉ុណ្ណេះទៅចុះក្នុងការធម្មកថាព្រះគេជួនគុណណាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងលាកាសនេះចង់បញ្ចប់សូមលើកយកកងការមហាសាលនៃការឡើងពីធម្មទាននេះ
ប្រົບជូនដល់ញាតិទាំងឡាយនឹងសង្សារវត្តរបស់អាដាមលោកទាវអ៊ីស្រាតបដីនៃដើមទានប្រធានដើមបុណ្យទាំងអស់សូមឲ្យបានសម្រេចនៅប្រយោជន៍ជាបុណ្យជាកុសលហើយរួចចាកទុកជាភ័យយោភាពទៅមួយចំណែកទៀតសូមឲ្យបានសម្រេចទៅដល់ទេវតាប្រិនប្រព្រំសពសត្វទាំងឡាយយមយៈទាំងឡាយជាអ្នកប្រាថ្នានៅបុណ្យសូមឲ្យបានសម្រេចនៅណៃជាបុណ្យជាកុសលនេះមួយចំណែកទៀតសូមបានសម្រេចដល់បគុណាគុណម្ចាស់អាដាមលោកទាវអេសរាធិបតីមេដើមទានប្រធានដើមបុណ្យទាំងអស់បើលោកប្រាថ្នានៅពរណាសម្បត្តិណានោះក៏សូមឲ្យបានសម្រេចនៅពរនោះសម្បត្តិនោះកំបីអខានឡើយអយ៉ាងធម្មទេសនាទេសេសាមិរិទ្ធមវសេះទេសនាដែលសម្ដែងនៅខ្ញុំបគុណាធម្មភាពកសានមត់តែចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុ